ហើយអត់សូវដឹងរឿងអីគេទេអញ្ចឹងអសពិបាកស្មើនឹងអ្នកខ្វាក់ឯអ្នកអត់ចេះអសស្មើអ្នកខ្វាក់ឯអ្នកខ្វាក់ភ្នែកហ្នឹងលំបាកហ្នឹងហើយដល់ពេលយើងមានភ្នែកភ្លឺហើយប៉ុន្តែខ្វាក់ចំណេះដឹងអត់បានចេះហើយបើយើងអត់បណ្ដោះការស្រឡាញ់ការសិក្សារៀនសូត្រនេះទេគឺយើងមើលអ្នកដែលគាត់អត់ចេះដឹងគាត់ជួបការលំបាកច្រើនណាយើងគិតត្រឹមថាអត់ចេះអក្សរយើងទៅផ្សារយើងទៅណាមកណាផ្លាកសញ្ញាតាមផ្លូវដងវិថីអីហ្នឹងគេឲ្យបត់ឆ្វេងឯងបត់ស្ដាំគេឲ្យឈប់ឯងទៅមុខសិតតែរឿងអត់ចេះអក្សរពិបាកអីកូនពិបាកណាអានេះយើងគិតត្រឹមតែធ្វើដំណើរតាមផ្លូវហ្នឹងហើយកន្លែងគេលក់ដូរហ្នឹងជួនកាលអក្សរគេដាក់តែអក្សរហ្នឹងហើយយើងថាទៅទិញរបស់នេះប៉ុន្តែទៅបានរបស់នោះវាធ្វើឲ្យខាតពេលធ្វើឲ្យយឺតយ៉ាវធ្វើឲ្យជួបការលំបាកហើយអត់សូវដឹងរឿងអីគេទេអញ្ចឹងអក្សរពិបាកស្មើនឹងអ្នកខ្វាក់អ្នកអត់ចេះអក្សរស្មើអ្នកខ្វាក់អ្នកខ្វាក់ភ្នែកហ្នឹងលំបាកហ្នឹងហើយដល់ពេលយើងមានភ្នែកភ្លឺហើយប៉ុន្តែខ្វាក់ចំណេះដឹងអត់បានចេះហើយបើយើងចេះអក្សរហើយយើងមានកម្រិតទៅទៀតរៀនដល់ថ្នាក់ទី12រៀនដល់ជាប់បរិញ្ញាបត្រដល់អនុបណ្ឌិតខ្លាយទៅជាអីខ្លាយទៅជាបញ្ញវន្តខ្លាយទៅជាធនធានជាក្តីសង្ឃឹមរបស់ជាតិរបស់សាសនាជាក្តីសង្ឃឹមរបស់គ្រួសារយើងហើយគ្រួសារយើងជាពិសេសពុកម្ដាយសប្បាយចិត្តណាបានកូនចេះដឹងបើគេថាកូនឯងល្ងងណាពុកម្ដាយមិនដែរសប្បាយចិត្តទេឬគេដៀលថាកូនគាត់ល្ងងណាគាត់សប្បាយចិត្តអត់តែបើគេសរសើរទៅកូនគាត់នឹងល្អណាប៉កែរៀនប៊ូសនឹងក៏ល្អក្រោកពីសឹងស្រង់ទឹកទៅឆាន់ដល់ម៉ោងទៅរៀនក៏ទៅរៀនមិនដែលយឺតយ៉ាវទេឡើងថ្វាយបង្គំព្រះរាល់ថ្ងៃមិនដែលបកអធិករចំនួននៅក្នុងអារាមសាសនាទេល្អល្អកូនញោមឯងនឹងល្អណាស់កូនអ៊ំឯងនឹងល្អណាស់កូនពូឯងនឹងល្អណាស់ក្នុងឋានៈជាម៉ែឪឬគេសរសើរពីកូនគាត់អញ្ចឹងគាត់សប្បាយចិត្តទេអញ្ចឹងសំណួរសួរថាតើកូនក៏ព្រះអង្គនឹងចង់ឲ្យឪពុកម្ដាយពិបាកចិត្តឬក៏ចង់ឲ្យឪពុកម្ដាយសប្បាយចិត្តបើចង់ឲ្យគាត់សប្បាយចិត្តត្រូវធ្វើម៉េចខំរៀនខំរៀនអញ្ចឹងល្អៅជឿណាជឿថាកូនខំរៀនហើយទី1ពុកម្ដាយសប្បាយចិត្តហើយទី2លោកឪនឹងសប្បាយចិត្តដែរមានមុខមាត់ដែរគេសរសើរថាចាញ់ពីវត្តណាថាវត្តខ្ចាស់ហ្នឹងហើយបើឡប់លេលើហើយគេសួរថាមកពីណាពីខ្ចាស់លោកឪមិនដែរអូខ្មាស់គេយកករងគ្របក្បាលហើយមើលទៅមានឲ្យគេឃើញមុខទេតែបើគេថាអូមកពីខ្ចាស់រៀនចប់9ប្រយោគឬក៏ខ្ចាស់ជាប់លេខ1ណាផ្នែកភាសាបាលីឬក៏ផ្នែកបដិមាគអីទៅសប្បាយចិត្តទេថ្នាក់ដឹកនាំលោកគ្រូក្នុងវត្តសប្បាយចិត្តទេសប្បាយចិត្តហើយជាក្តីសង្ឃឹមរបស់ជាតិទេជាក្តីសង្ឃឹមរបស់ជាតិជាក្តីសង្ឃឹមរបស់សាសនាហើយកូនមានឱកាសច្រើនណាកណាដោយលោកឪសម្ដេចព្រះព្រហ្មរតនមុនីលោកតែងលើកឡើងថាព្រះអង្គច័ន្ទសុជនបើគុំបានរៀនផែលរត់ទៅដុកឲ្យសពថ្ងៃឬក៏រត់ផាសស្អាប់ឬក៏នៅដើរខ្វៀលគោលេលើតាមវាលស្រែមែនទេកូនណែតែដល់បានបួសបានរៀនទៅសំណំតា
បានកើតចៅអធិការបានជួយចិញ្ចឹមកូនកូនបន្តវេនបានជួយអ្នកស្រុកអ្នកភូមិបានអភិវឌ្ឍស្រុកទេសរហូតដល់លោកលើកឡើងថាមនុស្សយោងស្រុកហ្នឹងហើយស្រុកអត់ផ្លូវស្រុកអត់ទឹកស្រុកអត់ភ្លើងស្រុកអត់មានប្រសង់ស្រុកអត់មានគេស្គាល់ហ្នឹងក៏ធ្វើឲ្យគេស្គាល់ធ្វើឲ្យមានប្រសង់ធ្វើឲ្យคล้ายទៅជាវារហោឋានជាកន្លែងគេកប់ខ្មោចសោះប៉ុន្តែធ្វើរហូតដល់คล้ายទៅជាពុជនីយដ្ឋានសាសនាប្រចាំខេត្តបន្ទាយមានជ័យធ្វើឲ្យញាតិញោមទាំងក្នុងនិងក្រៅប្រទេសមានសេចក្តីជ្រះថ្លាមករហូតចិញ្ចឹមប្រសង់ហូហែមកដែរហ្នឹង